បាទគោរពជំរាបសួរដល់ប្រិមិត្តពុកម៉ែបងប្អូនទាំងអស់ដែលតែងតែនិយមតាមដានរាល់ការផ្សាយរបស់អង្គភាពគេហទំព័រ SSB TV ផងដែរប្រិមិត្តនៅខណៈពេលនេះផងដែរព័ត៌មានដ៏ល្អដែលខ្ញុំបានទទួលបាននៅក្នុងប្រតិបត្តិការរុករកក៏ដូចជាស្វែងរកនៅឧធម្មភេកច្ចៈបាទយោធាមួយគ្រឿងប្រភេទ Z9 ដែលបានបាត់ខ្លួនបើយើងគិតមកដល់ថ្ងៃនេះគឺអស់រយៈពេល17ថ្ងៃមកហើយបាទប្រិមិត្តបាទគឺនៅរសៀលថ្ងៃទី29ខែកក្កដាឆ្នាំ2024នេះកំពុងចម្រោះបានរកឃើញហើយបាទនៅឧធម្មភេកច្ចៈយោធាប្រភេទ Z9 ក្រោយបាត់ដំណឹងនៅតាមតំបន់ជួរភ្នំក្រវាញបន្ទាប់ពីបើកប្រតិបត្តិការអស់រយៈពេល17ថ្ងៃបាទ17ថ្ងៃដែលពុកម៉ែបងប្អូនទាំងអស់កំពុងតែទន្ទឹងរង់ចាំក៏ដូចជាអន្ទះសាបាទចង់ដឹងដំណឹងថាតើការបាត់ខ្លួនរបស់ឧធម្មភេកច្ចៈរួមជាមួយនឹង pilot ក៏ដូចជាអ្នករួមដំណើរសរុបទាំងអស់ហ្នឹងគឺចំនួន2នាក់ថាតើសក្ដិទុកក៏ដូចជាវាសនារបស់គាត់ទៅជាយ៉ាងណាបាទនៅរស់រានមានជីវិតឬក៏ទៅជាយ៉ាងណានោះឥឡូវនេះក្រុមរុករកបាទក្រុមកម្លាំងចម្រោះរុករកពធម្មភិកច្ចៈនឹងគឺបានស្វែងរកឃើញហើយប្រិមិត្តពុកម៉ែបងប្អូនបាទពិតជាដំណឹងគួរឲ្យរំភើបមែនតែនហើយនេះបើយោងទៅតាមការបញ្ជាក់ប្រាប់ពីអ្នកនាំពាក្យក្រសួងការពារជាតិនៅមុននេះបន្តិចផងដែរបាទនេះគឺរាន់តែជាព័ត៌មានបឋមទេបាទហើយធម្មភិកច្ចៈនេះត្រូវបានប្រទះឃើញនៅចំណុចខ្នងភ្នំយ៉ាវយ៉ៃស្ថិតនៅក្នុងឃុំថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់ផងដែរបាទណាសូមបញ្ជាក់ម្ដងទៀតការរកឃើញនៅធម្មភិកច្ចៈប្រភេទ Z9 របស់កម្លាំងចម្រុះបាទដែលបានរកឃើញនេះគឺរកឃើញនៅត្រង់ចំណុចលើភ្នំយ៉ាវយ៉ៃស្ថិតនៅក្នុងឃុំថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់បាទពុកម៉ែបងប្អូនប្រកាសជាចង់ជ្រាបហើយថាតើការរុករកឃើញនៅឧធម្មភិកច្ចៈនេះណាឃើញឧធម្មភិកច្ចៈចោះចំណែកឯ pilot ក៏ដូចជាអ្នករួមដំណើរទាំង2នាក់ហ្នឹងតើយ៉ាងម៉េចដែរតាមប្រិមិត្តពុកម៉ែបងប្អូនតាមព័ត៌មានដែលខ្ញុំបានទទួលបានក៏ដូចពីបណ្ដាញសង្គមក៏ដូចជាតាមបណ្ដាញផ្សេងផ្សេងណាបាទគឺព័ត៌មានក្រៅផ្លូវការព័ត៌មានបឋមក្រៅផ្លូវការបាទខ្ញុំបាទសូមនិយាយបែបនេះថាព័ត៌មានបឋមក្រៅផ្លូវការតាក់ទងជាមួយនឹងpilot និងអ្នករួមដំណើរចំនួន2នាក់នេះពួកគាត់នៅរស់រានមានជីវិតទេបាទនេះគឺព័ត៌មានបឋមក្រៅផ្លូវការដែលខ្ញុំបាទទទួលបានណាបាទតែដើម្បីឲ្យច្បាស់យើងនឹងរងចាំការបញ្ជាក់បន្ថែម2អ្នកនាំពាក្យក្រសួងមហាផ្ទៃដែលអាចនឹងធ្វើសន្និសីទឬក៏ធ្វើការបញ្ជាក់បន្ថែមនៅក្នុងផេករបស់លោកបាទអញ្ចឹងយើងនឹងចាំតាមដានទាំងអស់គ្នានៅល្ងាចនេះឬក៏នៅពេលណាជាបន្តបន្ទាប់នៅខាងមុខទៀតហើយខ្ញុំបាទគ្រាន់តែអាចផ្ដល់ដំណឹងឲ្យបានថាឧធម្មភិកច្ចៈដែលបាត់ខ្លួនអស់រយៈពេលជាច្រើនថ្ងៃកម្លាំងចម្រោះតាមរកអស់រយៈពេលជាប្រហែលជា17ថ្ងៃហ្នឹងគឺត្រូវបានរកឃើញហើយណា
ដែលការរកឃើញនេះស្ថិតនៅលើខ្នងភ្នំយ៉ាវយ៉ៃស្ថិតនៅក្នុងភូមិអធិស្ឋានឃុំថ្មដាស្រុកវាលវែងខេត្តពោធិ៍សាត់បាទគឺត្រូវបានរកឃើញហើយហើយព័ត៌មានមួយទៀតដែលខ្ញុំបាទអាចបញ្ជាក់បាននោះគឺអំពីវាសនារបស់ភីឡុតហើយនឹងអ្នករួមដំណើរពួកគាត់នៅរស់រានមានជីវិតនេះគឺព័ត៌មានបឋមក្រៅផ្លូវការបាទគឺមានតែប៉ុណ្្នឹងទេណាបាទអញ្ចឹងសូមអរគុណពុកម៉ែបងប្អូនរងចាំការបញ្ជាក់បន្ថែមក៏ដូចជាក៏នឹងអាចមានការធ្វើសន្និសីទឬក៏យ៉ាងណាពីអ្នកនាំពាក្យក្រសួងមហាផ្ទៃជាបន្តបន្តទៀតផងដែរបាទគណៈពេលនេះខ្ញុំបាទសម្បត្តិ01 SSB TV ក៏សូមអរគុណសូមគោរពលា